بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا انك انت العليم الحكيم بمو اسلام تقحجتي سرلاين នៅក្នុងមេរៀនតោហេតរបស់យើងថ្ងៃនេះគឺយើងចូលដល់ចំពុកទី13ដែលអ្នកនិពន្ធដាក់ចំណងជើងថាបាប៊ូមីនាស៊ីរគីអាយស្តារីថាបិហ្គៃរីឡាហ៍អូយ៉ាដូហ្គៃរ៉ហ៍មានន័យថាក្នុងចំណោមប្រការជិរិកនៃអល់ឡោះស៊ុបហានវតាឡាគឺការសុំជំនួយទៅរកអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ឬក៏ការបួងសួងទៅរកអ្នកផ្សេងក្រៅពីអល់ឡោះស៊ុបហានតាឡាជាម្ចាស់នៅក្នុងមេរៀននេះឬក្នុងចម្ពោះនេះគឺអ្នកនិពន្ធបានបញ្ជាក់អំពីចំណុច2គឺទី1គឺការសុំជំនួយទី2គឺការបួងសួងអញ្ចឹងសួរថាពាក្យទាំងពីរនេះរវាងការសុំជំនួយពីអល់ឡោះជាម្ចាស់ហើយនឹងការបួងសួងដែលជាលក្ខណៈទូទៅនេះតើវាខុសគ្នារបៀបម៉េចអ្នកនិពន្ធក៏ដូចជាអ្នកដែលសរះហាឌីសរះសរះនៅអត្ថន័យនេះបកស្រាយនៅអត្ថន័យនៃចម្ពោះនេះគឺបានលើកឡើងអំពីសម្ដីរបស់សៃហ៊ុលអ៊ីស្លាមអ៊ីប្នុតៃមីយ៉ាដែលលោកបានបង្ហាញថាអលអ៊ីស្ទីហ្គោសាការសុំជំនួយនោះគឺសំដៅទៅលើថាកលបុលហ្គោសគឺការសុំជំនួយផ្សេងផ្សេងវ៉ាហ្វអ៊ីសាឡាទុស៊ីដាគឺសុំជំនួយដែលពាក់ព័ន្ធទៅនឹងអ្វីដែលប្រការមិនល្អចង់និយាយថាគ្រោះថ្នាក់ផ្សេងផ្សេងគឺសុំជំនួយពីអល់ឡោះឲ្យរួចបលើនឹងហើយនឹងគេហៅថាតេតងនឹងប្រការមិនល្អទាំងអស់គេឲ្យឈ្មោះថាអលអ៊ីហ្សាគឺសុំជំនួយពីអល់ឡោះឲ្យជួយដកបលើនឹងចេញឲ្យជួយដកនៅវិបត្តិនឹងចេញអានឹងគឺមានន័យថាការងារទាំងអស់នេះគឺមានតែអល់ឡោះតែមួយគត់ដែលអាចសម្រេចការងារនេះបានដោយឡែកតើទៅនឹងបញ្ហាឌូអាការបួងសួងជាលក្ខណៈទូទៅនេះគឺឌូអានេះវាចូលទាំងអស់វាចូលទាំងឌូអាសុំពីអល់ឡោះឲ្យដកបលើចេញវាសុំឌូអានេះគឺវាចូលទាំងការសុំពីអល់ឡោះជាម្ចាស់ផ្ដល់លាភសក្ការៈឬក៏អ្វីផ្សេងដែលមិនសម្ដៅទៅលើតែប្រការអវិជ្ជមានទេអញ្ចឹងពាក្យពីរនេះគឺមានលក្ខណៈមួយទូទៅគឺឌូអាមួយគឺបាញ់ឈ្មោះឬក៏ចំពោះតែប្រការដែលមិនល្អហើយយើងសុំព្រះអល់ឡោះជាម្ចាស់ឲ្យជួយសុំជំនួយអញ្ចឹងអានឹងគឺអលអ៊ីស្ទីរ៉តអ្នកនិពន្ធបានលើកឡើងនៅក្នុងបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាដល់អល់ឡោះជាម្ចាស់បានបង្ហាញប្រាប់ថាការជួយឲ្យរួចផុតពីបលើដកបលើចេញឬក៏គ្រោះថ្នាក់អ្វីផ្សេងផ្សេងដែលកើតមានសម្រាប់សមាជិកណាមួយឬបុគ្គលណាមួយនោះអ្នកដែលមានសិទ្ធិឬក៏អ្នកដែលមានអំណាចគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់ក្រៅពីនោះមិនអាចណាមួយធ្វើបានទេដោយដែលយើងធ្លាប់បានរំលឹកគ្នាអំពីលក្ខណៈពិសេសរបស់ម្ចាស់ដ៏ពិតប្រាកដគឺទ្រង់ជាអ្នកបង្កើតអ្វីអ្វីទាំងអស់អញ្ចឹងទ្រង់ជាអ្នកដែលដកយកទៅវិញនៅអ្វីអ្វីដែលទ្រង់បានបង្កើតអញ្ចឹងកាលណាទ្រង់ឯកភាពនិងសំណូមពររបស់បម្រើរបស់ទ្រង់គឺទ្រង់ដកយកបលើនឹងចេញទៅវិញគេយើងមើលបន្ទូលរបស់អល់ឡោះជាម្ចាស់បានបញ្ជាក់នៅច្រើនកន្លែងនៅក្នុងគម្ពីរអល់កុរអានដែលក្នុងនោះគឺទ
រង់បានបញ្ជាក់នៅក្នុងសូរ៉ាអ៊ីលម៉ាអ៊ីដាអាយ៉ាទី76អូស៊ូបិលឡាហ៊ីមីនាសៃតានីររ៉ាជីមកុលអតអប៊ូឌូណមីនឌូនីឡាហ៊ីម៉ាឡាយ៉ាំលីគូលកុមដរ៉ាវ៉ាឡាណហ្វាវ៉ាល់ឡោះហ៊ូវស្សាមីអ៊ុលអាលីមមានន័យថាអោមូហាម៉ាត់ចូលណៃមានប្រសាសន៍ទៅកាន់ប្រជាពលរដ្ឋរបស់អ្នកថាតើពួកអ្នកគោរពសក្ការៈអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ដែលអ្នកផ្សេងឬក៏របស់ដែលផ្សេងនោះមិនអាចមានលទ្ធភាពបង្កផលលំបាកដល់អ្នកឬក៏ផ្ដល់ផលប្រយោជន៍ដល់អ្នកផងនោះតើអ្នកសុខចិត្តគោរពដែរឬអីវ៉ាល់ឡោះវ៉ាសាមីអ៊ុលអាលីមហើយអល់ឡោះជាម្ចាស់ទ្រង់ដ៏មហាសែនឬមានអ្នកទ្រង់ឮបំផុតហើយទ្រង់ដឹងបំផុតនៅអ្វីៗទាំងអស់ចឹងអល់ឡោះដាក់សំណួរនេះឲ្យនប៊ីយើងមូហាម៉ាត់សាឡាមលោកបញ្ជាក់ប្រាប់ថាតើទៅពឹងអ្នកដែលមិនខ្លាំងនឹងឲ្យជួយយើងកើតដែរឬអីក្នុងពេលដែលអល់ឡោះតែមួយគត់ដែលជាអ្នកខ្លាំងពូកែដល់ពិតប្រាកដអញ្ចឹងសូមបីតែអ្នកដែលក្រៅពីអល់ឡោះសូមបីតែបង្កផលលំបាកមកដល់បុគ្គលនោះក៏មិនអាចធ្វើបានបើសិនជាគេចង់ឬក៏ភ្នំផលប្រយោជន៍ដល់បុគ្គលនោះក៏មិនអាចនាំបានប្រសិនបើទោះបីជាចង់យ៉ាងណាក៏ដោយនៅក្នុងលោកនៅក្នុងទុនយ៉ាងនេះចឹងទៅពឹងអ្នកនឹងឬយ៉ាងម៉េចនេះគឺជាអ្វីដែលអល់ឡោះដាក់សំណួរឲ្យនប៊ីយើងមូហាម៉ាត់ទុនសាឡាមលោកបានបញ្ជាក់ទៅលើប្រជាពលរដ្ឋរបស់លោកអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាផ្សេងទៀតថាវ៉ាឡាតដូមិនឌូនីឡាហ៊ីម៉ាឡាយ៉ាន់ហ្វូកាវ៉ាឡាយ៉ាឌុរូកាហ្វអ៊ិនហ្វអលតហ្វអ៊ិនណាកអ៊ីザលអ៊ីザមីនអ៍ហ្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 
ួងសុំអ្វីមួយផ្សេងឬក៏បុគ្គលណាផ្សេងក្រៅពីអល់ឡោះជាម្ចាស់ទេព្រោះអ្នកផ្សេងនឹងមិនអាចផ្ដល់ផលប្រយោជន៍ដល់អ្នកឬក៏បង្កផលលំបាកដល់អ្នកទេមានន័យថាមិនអាចទាំងពីរនេះសូមបីតែផ្ដល់ប្រយោជន៍ឲ្យអ្នកក្រៅពីអល់ឡោះក៏អត់បានហើយសូមប្រែតែចង់បង្កផលលំបាកដល់អ្នកក៏គេមិនអាចធ្វើបានដែរគឺមានតែអល់ឡោះតែមួយគត់ For in fa'alta Allah បានដាក់លក្ខណ្ឌចំពោះជាការីរបស់ទ្រង់ថាប្រសិនបើអ្នកប្រព្រឹត្តដូច្នេះ Fa innaka idhan min adh-dhalimin បើអ្នកប្រព្រឹត្តដូច្នេះមានន័យថាអំពាវនាវបួងសួងសុំអ្នកផ្សេងក្រៅពីអល់ឡោះជាម្ចាស់ក្នុងអ្វីដែលខ្លួនត្រូវការក្នុងមស្អាឡាស់ណាដែលខ្លួនត្រូវការនោះគឺអ្នកនឹងคลายទៅជាឬក៏ឋិតនៅក្នុងជើងកោមអ្នកដែរបំពេញច្បាប់របស់អល់ឡោះជាម្ចាស់ជាងសូម្បីតែព្យាការីរបស់ទ្រង់ក៏ទ្រង់បានហាមគាត់ដែរព្រោះដើម្បីអីដើម្បីឲ្យដឹងច្បាស់ថាវាគ្មានអ្នកណាមួយអាចជួយក្រៅពីអល់ឡោះហ៊ូស៊ុបហានតាឡាឡើយនេះគឺជាបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាដែលទ្រង់ចង់បង្ហាញប្រាប់ថារាល់ការសុំជំនួយឬក៏ការបួងសួងអ្នកដែលសម្រេចបានគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់ដូច្នេះទៀមទាពីអ្នកដែលចង់បានគឺត្រូវតែតម្រង់ការបួងសួងឬក៏ការសុំជំនួយនេះទៅចំពោះព្រះអល់ឡោះហ៊ូស៊ុបហានតាឡាតែមួយគត់អញ្ចឹងមានន័យថាក្រៅពីអល់ឡោះជាម្ចាស់ដាច់ខាតទោះបីជាអ្នកនោះជារ៉យលុនសលេជាមនុស្សល្អជានប៊ីឬក៏ជារ៉សូលឬក៏ជាបណ្ដាមឡាអ៊ីកាត់ក៏ដោយដាច់ខាតគឺមិនអាចយើងទៅពឹងពាក់ក្នុងកិច្ចការរបស់អល់ឡោះជាម្ចាស់បានដាច់ខាតអត់បានទេពីព្រោះអល់ឡោះជាម្ចាស់ទ្រង់តែមួយគត់ដែលជាអ្នកសម្រេចនៅកិច្ចការទាំងអស់នេះយើងសង្កេតមើលថាហេតុអីបានជាពពួកមូស្រីគីនសម័យនៅពីយើងមូហាម៉ាត់សាឡាន់ពពួកមូស្រីគីនអារ៉ាប់
ពពួកមូស្រីកិនអារ៉ាប់នេះគេពួកគេមិនមែនថាបដិសេធអល់ឡោះជាម្ចាស់ទេគេដឹងថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតគេមានជំនឿថាអល់ឡោះជាអ្នកបង្កើតប៉ុន្តែអ្វីដែលពួកគេខុសគាត់ទៅពឹងអ្វីមួយផ្សេងក្រៅពីអល់ឡោះដើម្បីឲ្យជួយគាត់ក្នុងការងាររបស់គាត់ចង់បានពីអល់ឡោះតែពឹងអ្នកផ្សេងឲ្យសុំជួយឬក៏ពឹងអ្នកផ្សេងដើម្បីជាឈ្នន់សម្រាប់ដល់ទៅដល់ផ្ដាល់សំណូមពរនេះដល់អល់ឡោះជាម្ចាស់ឲ្យអល់ឡោះចាប់ទទួលយកនេះជាការគិតរបស់ពួកគេប៉ុន្តែការគិតរបស់ពួកគេនេះហើយនឹងការអនុវត្តរបស់ពួកគេនេះគឺអល់ឡោះអត់ចង់បានទេមានន័យថាសម្រាប់អល់ឡោះជាម្ចាស់ទ្រង់មិនត្រូវការអ្នកកដាលដើម្បីពំនាំហើយបានអល់ឡោះរីដទេគឺអត់ទេអល់ឡោះចង់ឲ្យបុគ្គលម្នាក់ម្នាក់ជាបម្រើរបស់ទ្រង់មានសិទ្ធិក្នុងការសុំអល់ឡោះជាម្ចាស់ដោយផ្ទាល់ការធ្វើអ៊ីបាដាតការគោរពសក្ការៈគឺត្រូវតែធ្វើផ្ទាល់ចំពោះអល់ឡោះជាម្ចាស់អត់ទៅតាមរយៈអ្នកណាជាដាច់ខាតយើងមើលអ្វីដែលពពួកមូស្រីគីនអារ៉ាប់គាត់យកមកធ្វើជាអំណះអំណាងហើយវាជាកំហុសដោយដល់អល់ឡោះបានបញ្ជាក់នៅក្នុងបន្ទូលរបស់ទ្រង់នៅក្នុងសូរ៉ាអាស៊ូម៉ាតអាយ៉ាទី3ថាបិស្មិលឡាហ៍រ៉ាហ្មានឡាហ៍រ៉ហ៊ីមម៉ាណអប៊ូឌូហុំអ៊ីឡាលីយុករីប៊ូណាអ៊ីឡាឡោះហ៊ីស៊ុលហ្វាមានន័យថាពួកយើងគឺសំដៅលើពួកមូស្រីគីនដែលជ្រឹកនៅអល់ឡោះជាម្ចាស់នោះគេបាននិយាយប្រាប់ថាពួកយើងមិនគោរពពួកគេទេមែនទេមិនគោរពអ្នកអ្វីមួយផ្សេងក្រៅពីអល់ឡោះទេដូចជារូបសំណាក់នេះឬក៏ដើមឈើនេះឬក៏អ្វីមួយធ្វើជាម្ចាស់ក្រៅពីអល់ឡោះទេគេមិនគោរពទេប៉ុន្តែគ្រាន់តែដើម្បីយកអ្នកទាំងអស់នោះឬក៏អ្វីមួយដែលគេចាត់ទុកថាខ្លាំងពូកែទាំងអស់នោះគឺដើម្បីអីដើម្បីគេហៅថាឲ្យបានទៅចិត្តនឹងអល់ឡោះជាម្ចាស់មានន័យថាហាក់បីដូចជាពឹងឲ្យជួយបញ្ជិតខ្លួនគេទៅចំពោះអល់ឡោះជាម្ចាស់អញ្ចឹងគេទទួលស្គាល់គេទទួលស្គាល់អល់ឡោះមានអល់ឡោះជាអ្នកបង្កើតក៏ប៉ុន្តែវាបែរទៅជាខុសត្រង់ថាទៅពឹងអ្នកដតីក្រៅពីអល់ឡោះដើម្បីរុញពួកគេទៅរកការគៀកនឹងអល់ឡោះជាម្ចាស់នេះគឺជាអ្វីដែលជាអំណាចអំណាងរបស់ពួកគេអញ្ចឹងអល់ឡោះអត់ចង់បានដូចនេះទេផ្ទាល់ពីបំរើម្នាក់ក្រក្តីមានក្តីទុនខ្សោយក្តីធំក្តីអ្នកធំក្តីទៅចំពោះអល់ឡោះជាម្ចាស់ស្មើមុខស្មើមាត់ចំពោះច្បាប់មានចំពោះមុខអល់ឡោះជាម្ចាស់គឺអល់ឡោះឲ្យធ្វើចំពោះទ្រង់តែមួយគត់ដែលឡែកនៅក្នុងអាយ៉ាត់មួយទៀតដែលពួកគេអះអាងនៅក្នុងសូរ៉ាអាយូណូសអាយ៉ាត់ទី18ពួកគេបាននិយាយថាវ៉ៃអកូលូណាហាអ៊ូឡាអ៊ីសូហ្វាអ៊ូណាអ៊ីនដាល់ឡោះពួកគេបាននិយាយថាពួកណាគឺពួកមុស្រីគីនដែលគេយកម្ចាស់ផ្សេងអ្វីផ្សេងធ្វើជាជិរិកនៅអល់ឡោះនោះគេបានលើកឡើងថាពួកអ្នកទាំងអស់នេះមានន័យថាអ្វីដែលគេយកធ្វើជាម្ចាស់ក្រៅផ្សេងពីអល់ឡោះនេះគឺជាអ្នកដែលអន្តរាគមពួកយើងទៅនឹងអល់ឡោះជាម្ចាស់មានន័យថាជួយពួកយើងដើម្បីថាធ្វើអន្តរាគមទៅចំពោះអល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាគាត់នៅតែយកអ្នកដតីក្រៅពីអល់ឡោះទៅនឹងអែបនឹងអល់ឡោះជាម្ចាស់អញ្ចឹងនេះហើយគឺជាកំហុសរបស់ពពួកមូស្រីគីនអារ៉ាប់ដល់អល់ឡោះជាម្ចាស់បានបញ្ជាក់ច្រើនណាស់នៅក្នុងគម្ពីរអល់កុរអានសម្រាប់ប្រជាពលរដ្ឋមូហាម៉ាត់ត្រូវតែជៀសបញ្ហានេះណាត្រូវតែជៀសបញ្ហានេះដូចគ្នាដែរដូចអ្វីដែលបានតែងតែកើតឡើងនៅក្នុងភូមិស្រុករបស់យើងមួយចំនួនយើងគិតថាសម័យនេះហាក់បីដូចជាចង់អស់ទៅហើយប្រការជ្រឹកនេះនោះគឺដូចអ្វីដែលអ៊ីប្រាហ៊ីមក៏យាមបាននិយាយថាក្នុងចំណោមប្រការជ្រឹកនៃអល់ឡោះគឺបុគ្គលខ្លះគាត់ទៅសុំតម្រូវការរបស់គាត់ណាគាត់បែរទៅជាទៅសុំនឹងមយិតដែលស្លាប់ទៅហើយខ្មោចដែលស្លាប់ទៅហើយនេះគឺតែងតែមាននៅក្នុងប្រទេសរបស់អាស៊ានយើងអាស៊ីមួយចំនួនគឺរបៀបនេះឯងប៉ុន្តែអល់ឡោះអល់ហាំឌុលឡាគិតថាវាស្រាក់ស្រានហើយប្រកាសជ្រឹកចំណុចនេះ
ចឹងអ្នកខ្លះគឺគាត់យល់ថាខ្មោចដែលតាគាត់នៅរស់ហ្នឹងបកគលកឬខដែលគាត់នៅរស់ហ្នឹងគាត់ខ្លាំងប៉ាកែឬក៏គាត់ថាគាត់ជាអ្នកចេះដឹងជាអ្នកដែលធ្វើអ៊ីបាដាថាចឹងចុះក៏ប៉ុន្តែដល់ពេលគាត់ស្លាប់ទៅនេះគាត់គិតថាសាកសពដែលស្លាប់ទៅនេះបកគលដែលស្លាប់ទៅនេះអាចផ្ដល់នៅអ្វីដែលគាត់ចង់បានចឹងគាត់មិនសុំពីអល់ឡោះទេបែរទៅជាសុំបកគលដែលស្លាប់នៅក្នុងដាក់បញ្ចុះនៅក្នុងដីទៅហើយនេះនេះគឺជាប្រការមួយសេរីពីព្រោះយើងដឹងចិត្តបិទប្រកាសហើយថាសូមបីតែនៅបកគលនឹងនៅរស់រាល់ការងារទាំងឡាយណាដែលពាក់ព័ន្ធនឹងការងារប្រាច់មុខរបស់អល់ឡោះជាម្ចាស់ហើយសូមប្រើភាសានឹងចុះឧទាហរណ៍ថាការរស់ការស្លាប់ការប្រលឬសគីអីនេះគឺយើងគ្មានសិទ្ធិទេមកខ្លុករបស់អល់ឡោះមានតែអល់ឡោះតែមួយគត់អញ្ចឹងសូមបីដែលបកគលនឹងនៅរស់ក៏យើងសូមទៅគាត់ឲ្យគាត់ថាសូមពីបកគលក៏សូមណែប្រលឬសគីខ្ញុំផងមានតែធ្វើមិនឲ្យខ្ញុំបានឬសគីផងបកគលនឹងធ្វើអត់បានទេសុំពីអល់ឡោះជាមេសុំពីបកគលដែលនៅរស់នឹងក្តីថាសុំធ្វើម៉េចឲ្យខ្ញុំបានជាអ្នកឯងឲ្យខ្ញុំជាមកអត់បានទេបកគលនឹងធ្វើមិនបានទេចុះតម្រុំគាត់ស្លាប់ដាក់ទៅក្នុងដីបាត់ទៅហើយគឺគាត់ឯណាទៅអាចជួយការងារនេះបានគឺអត់បានទេអញ្ចឹងកន្លែងនេះហើយដែលអ៊ីប្រូកយឹមគាត់បាននិយាយទង្វើនៃប្រការសេរីមួយចំនួនណាឈានដល់កម្រិតនឹងឯងដែលសុំពីអ្នកស្លាប់ទៅឲ្យផ្ដល់នៅអ្វីៗដែលខ្លួនអាចថាសង្ឃឹមថាទទួលបានក៏នៅមានជំនឿមួយចំនួនដែលនៅក្នុងទឹកចិត្តឬក៏ក្នុងដួងចិត្តរបស់អ្នកមូស្លីមយើងមួយចំនួនសង្ឃឹមទៅអល់ឡោះជាម្ចាស់សង្ឃឹមថាវាអស់អ្នកខ្លះក៏ជំនឿថាយប់ថ្ងៃយមអាត់នេះជាថ្ងៃដែលគាត់ត្រូវរៀបចំនំចំណីអាហារមួយចំនួននេះដាក់នៅក្នុងផ្ទះរបស់គាត់ជាពិសេសដាក់នៅតាមតសរកន្លោងផ្ទះនោះណាដែលជំនឿចាស់ពីមុនហ្នឹងឲ្យដើម្បីអីដើម្បីឲ្យប្រលឹងឬក៏ដួងប្រលឹងរបស់ដូនតាដែលស្លាប់ទៅនេះគឺមកទទួលចំណីអាហារនេះគាត់នៅតែយល់ដូចនេះឯងអានោះហើយជ្រឹកនៅអល់ឡោះជាម្ចាស់ហើយភាពជាក់ស្ដែងរបស់វាសួរថាចំណីអាហារហ្នឹងមានអ្នកណាមកទទួលគឺអត់ទេអត់មានអ្នកណាមកទទួលទេទោះទីណាហើយវាជាកំហុសពីព្រោះយើងបែរទៅជាជឿនៅអ្វីដែលច្បាប់សាសនាអ៊ីស្លាមអត់តម្រូវឲ្យចឹងចំណុចនេះទាមទារឲ្យបងប្អូនមូស្លីមទាំងអស់ស្វែងយល់ឲ្យបានច្បាស់ព្រោះការណាធ្លាក់ទៅលើប្រការជ្រឹកនៅអល់ឡោះដោយដែលយើងបានរំលឹកគ្នាជាញយញយហើយគឺអ៊ីបាដាតអាម៉ាល់របស់យើងទង្វើក៏សល់របស់យើងដែលយើងខិតខំសន្សំមកនោះគឺវាអស់រលីងអត់មានសល់អីទេចឹងកាលណាវាអស់រលីងតែយើងនៅសង្ឃឹមអីក្នុងពេលដែលយើងនឹងវិលទៅជួបអល់ឡោះជាម្ចាស់នៅថ្ងៃដែលកាត់ក្តីត្រូវការថ្លឹងអាម៉ាល់រវាងអាម៉ាល់ល្អនិងអាម៉ាល់អាក្រក់បើអាម៉ាល់ល្អវាអស់ទៅហើយវានៅសល់តែអាក្រក់ហើយបូកជាមួយនឹងបាបកម្មដែលយើងបានសាងអាក្រក់ក្រក់នៅលោកទីនេះទៀតតើបានអីដើម្បីគេហៅថាទូទាត់គ្នាឬក៏កាត់គេហៅកាត់ភ្លេងជីងគ្នាយាយសម្ាញ់ទៅចុះដើម្បីឲ្យវាស្រាលបើសិនជាបាបកម្មយើងមានដល់វាអស់ហើយល្អលីសល់តែអាក្រក់ថាយើងបានអីហើយដែលជាពិសេសអ្នកដែលជ្រឹកនឹងអល់ឡោះគឺបើមិនសុំទោសពីអល់ឡោះជាម្ចាស់ងាកមកធ្វើអំពើល្អមុនសេចក្តីស្លាប់មកដល់ទីគឺគាត់គ្មានសំណាងបានចូលសុគតិរបស់អល់ឡោះជាម្ចាស់ទេយើងសុំពីអល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់ឲ្យរក្សាយើងទាំងអស់គ្នាឲ្យឃ្លាតឆ្ងាយពីប្រការជ្រឹកនឹងអល់ឡោះហ៊ូសុបហានតាឡាហាហ្សាវ៉ាសលឡាណាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីជម៉ាអ៊ីនAssalamu alaikum warahmatullahi ta'ala wabarakatuh.